នាងខ្ញុំសុខៀងសូមគោរពជំរាបសួរទៅដល់ប្រិមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីគេសម្ភារថ្ងៃនេះយើងផ្ដោតសំខាន់ទៅនៅស្នាដៃរបស់យុវជននៅក្នុងការផលិតខ្សែភាពយន្តខ្នាតខ្លីទស្សនិកជនជាទីគោរពខ្សែភាពយន្តភាគច្រើនត្រូវបានកំណត់សម្គាល់ថាមាន2ប្រភេទគឺខ្សែភាពយន្តខ្នាតវែងនិងភាពយន្តខ្នាតខ្លីភាពយន្តខ្នាតវែងគឺគេមើលឃើញថាមានរយៈពេលពី1ម៉ោង30នាទី2ម៉ោងឬក៏អាចច្រើនជាងនេះចំណែកឯភាពយន្តខ្នាតខ្លីអាចមានចន្លោះពី5នាទីទៅ10នាទីក៏មាននៅថ្ងៃនេះនាងខ្ញុំសូមលើកអំពីតួអង្គមួយរូបដែលមានបទពិសោធន៍នៅក្នុងការផលិតខ្សែភាពយន្តខ្នាតខ្លីដែលលោកមានឈ្មោះថាអ៊ុនភីណិតដែលជានិស្សិតនៅឯសាកលវិទ្យាល័យភូមិន្ទភ្នំពេញផ្នែកអក្សរសាស្ត្រខ្មែរក៏ដូចជាអ្នកដឹកនាំសាច់រឿងខ្លីបីក្មេងផងដែរលោកកំពុងតែស្ថិតនៅក្នុងស្ទូឌីយោផ្ទាល់តែម្ដងសូមស្វាគមន៍ទៅដល់រូបលោកទាំងអស់គ្នាចា៎ជាមិសួរបាទមិសួរបងចាសុខសប្បាយធម្មតាទេបាទសុខសប្បាយបងចាភីណិតនៅបង្ហាញអំពីរឿងរ៉ាវមួយចំនួនតាក់ទងទៅនឹងការផលិតខ្សែភាពយន្តខ្នាតខ្លីដែលមានឈ្មោះថាបន្ទប់ជួលដែលទទួលបានជ័យលាភីនៅក្នុងកម្មវិធីមូលនិធិក្រុមប្រឹក្សាអាជ្ញាកដាលដើម្បីចង់ជៀសច្បាស់ថារឿងខ្លីដែលមានឈ្មោះថាបន្ទប់ជួលនេះមានអត្ថន័យយ៉ាងណានាងខ្ញុំសូមឲ្យលោកអ្នកទស្សនាជាមុនសិនចាសម្រាប់រង្វាន់នឹងទឹកចិត្តអត់មានឃើញបានទេអត់តែយើងនឹងរងថ្ងៃច្បាស់ជាដាច់ពោះស្លាប់ខានេះមកទៅខាងតកែមព្រមដោះស្រាយឲ្យកម្មកសោះហើយឥឡូវសំណុំរឿងទៅដល់ក្រសួងការងារទៀតនិយាយអញ្ចឹងខ្ញុំមិនទៅបងសុជាតិទេដោយសារតែគាត់ជួយតបឲ្យកម្មកឥឡូវខាងរងចាក់ដកគាត់ជាងបាត់ហើយសួស្តីអ្នកទាំងអស់គ្នាចា៎សួស្តីបងថ្ងៃនេះខ្ញុំគាត់តែចាំមកប្រាប់ដំណឹងថាការទៀមទាត់របស់យើងនៅក្រសួងការងារហ្នឹងឥឡូវគេបានដោះស្រាយចំណុចខ្លះហើយប៉ុន្តែចំណុចខ្លះទៀតខាងតកែគេអត់ព្រមទេឥឡូវនេះសំណុំរឿងគេបានបញ្ជូនបន្តទៅឲ្យក្រុមប្រឹក្សាអាជ្ញាកណ្ដាលដើម្បីឲ្យគាត់ជួយដោះស្រាយហើយខ្ញុំដូចគ្មានសង្ឃឹមទេបងមើលទៅសត្វតែគ្នាគេហ្នឹងហើយដូចពួកខ្ញុំចិត្តអ្នកក្រចឹងមានលុយណាទៅឲ្យគេខ្ញុំគិតថារស្មីយល់ខុសហើយតាមពិតក្រុមប្រឹក្សាអាជ្ញាកណ្ដាលគឺជាស្ថាប័នឯករាជ្យមួយពួកគាត់ធ្វើការដោយផ្អែកទៅលើច្បាប់និងក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ខ្ញុំជឿថាពួកគាត់នឹងអាចរកយុត្តិធម៌ឲ្យកម្មករបានហើយជាពិសេសយើងអត់មានបងប្រាក់ឯទាំងអស់មិនដែរគឺយើង
ាំមើលមកគ្រាទៀតទេបងពីឆ្នាំ2003ដល់ឆ្នាំ2018មកនេះក្រុមប្រឹក្សាអាជ្ញាកណ្ដាលបានទទួលសំណុំរឿងចុះបញ្ជីសរុបចំនួនជាង 2,700 ករណីដោយបានជួយដល់គណៈកម្មការនយោបាយចិត្តមកពីវិស័យកាត់ដេរនិងវិស័យនានាដែលមានការពាក់ព័ន្ធសរុបចំនួនជាង 1 លាននាក់ជាពិសេសអត្រានៃភាពជោគជ័យក្នុងការដោះស្រាយសំណុំរឿងរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលគឺមានរហូតដល់ជាង 75%ជាទស្សនវិជ្ជានេះក្រាន់តែជាសាច់រឿងមួយដែលផលិតដោយយុវជនភៀនិតហើយមុននេះនាងខ្ញុំចង់ដឹងអំពីសាច់រឿងបន្ថែមចង់ហេតុអីបានជាដាក់ចំណងជើងរឿងនឹងថាបន្ទប់ជួលបាទបងបានជាខ្ញុំដាក់រឿងនឹងជារឿងបន្ទប់ជួលដោយសារជាទូទៅដែលម្ចាស់ដែលគាត់ជាម្ចាស់តួម្ចាស់ផ្ទះជួលគាត់ចាគាត់មានសម្ដីគាត់ប្រើប្រាស់ពាក្យសម្ដីដែលមិនល្អដែលធ្វើឲ្យចាបាទដែលធ្វើឲ្យដែលគាត់ដែរគាត់ចង់ជាជួផ្ទះហ្នឹងមានអារម្មណ៍មួយដែលថាដែលថាគាត់ពិបាកទទួលយករាល់ការប្រើប្រាស់ពាក្យសម្ដីរបស់គាត់ទៅលើអ្នកដែលគាត់ជួផ្ទះហ្នឹងចាប៉ុន្តែខ្លីហើយមើលទៅគួរចាប់អារម្មណ៍ព្រោះអីយើងបានដឹងអំពីអតិចរិតនៃម្ចាស់ជួលមួយចំនួនគាត់រៀងកាយឆ្នាស់អីអញ្ចឹងណាប៉ុន្តែយើងមានបញ្ហាយើងឆ្លោះប្រចាំងអំពីក្រុមប្រឹក្សាអញ្ញាកដាហ្នឹងគឺថាសាច់រឿងមើលទៅបន្ទាប់ពីយើងបានជួបគ្នាទល់មុខគ្នាយើងបានដោះស្រាយនាងខ្ញុំចង់សួរទៅភិនិតដំបងថាហេតុអីបានជាយើងមានគោលបំណងចង់ចូលរួមនៅក្នុងការផលិតខ្សែភាពយន្តខ្នាតខ្លីប្រភេទនេះចាបាទពីដំបងគឺខ្ញុំបានជាខ្ញុំចង់ចូលរួមប្រឡងប្រជែងនៅក្នុងកម្មវិធីភាពយន្តខ្នាតខ្លីគឺជាក្តីស្រឡាញ់របស់ខ្ញុំតាំងពីខ្ញុំរៀននៅថ្នាក់ទី7គឺខ្ញុំចង់នៅពេលដែលខ្ញុំចប់បាក់ឌុបគឺខ្ញុំចង់រៀនភ្នំពេញហើយចង់ផលិតខ្សែភាពយន្តមួយឲ្យល្អដើម្បីអប់រំដល់សង្គមចឹងមានន័យថាចាប់ចិត្តតាំងពីឆ្នាំអធ្នាក់ទី7ឆ្នាក់ទី7មកគឺនៅកម្រិតវិទ្យាល័យអញ្ចឹងតើចូលរួមប្រកួតប្រជែងប្រហែលជាប្រមាណដងហើយទៅខ្ញុំចូលរួមប្រកួតប្រជែងប្រហែលជា24រឿងអូច្រើន24រឿងបាទបងចាភាគច្រើនគឺជារឿងប្រភេទអីដែរអប់រំអញ្ចឹងដែរឬក៏យ៉ាងណាភាគច្រើនគឺជាប្រភេទអប់រំដល់សង្គមពីព្រោះដែលតាក់ទងទៅនឹងអ្វីផ្សេងគឺខ្ញុំអត់ធ្វើទេ
បើសិនជាតកតងនឹងការអប់រំដល់សង្គមគឺខ្ញុំនឹងផលិត24លើកតា24លើកនឹងសតតែទទួលបានជោគជ័យទាំងអស់ទទួលបានប្រាក់រង្វាន់អីដែរឬក៏យ៉ាងណាអត់ទេបង20មកចំនួន20រឿងដែលខ្ញុំផលិតហ្នឹងគឺទទួលបានការជោគជ័យតែ3រឿងគត់ហើយខ្ញុំបរាជ័យ21រឿង21រឿងឯណោះប៉ុន្តែអ្នកខ្លះគាត់ធ្លាប់បរាជ័យត្រឹមតែមួយរឿង2រឿងអីគឺគាត់អាចឈប់តែហេតុអីបានពីនិតបន្តរហូតដល់ទៅ20រឿងជាងអញ្ចឹងខ្ញុំគិតថាបើសិនជាយើងឈប់មួយរឿងដែលយើងផលិតហ្នឹងគឺខ្ញុំគិតថាយើងអត់ទាន់ដឹងថាការផលិតរបស់យើងទៅដល់កម្រិតណាទេអញ្ចឹងនៅពេលដែលយើងប្រឡងមួយរឿងបរាជ័យយើងត្រូវតែផលិតមួយរឿងទៀតហើយយើងយកមួយរឿងដែលយើងផលិតចុងក្រោយហ្នឹងមកមើលនឹងមួយរឿងដែលយើងផលិតដំបូងហ្នឹងតើការផលិតរបស់យើងនៅខ្វះនៅចំណុចអីអញ្ចឹងយើងយកមកកែតម្រូវថាយើងខ្វះអីខ្វះអីមួយអញ្ចឹងយើងយកមកប្រៀបធៀបគ្នាថាយើងគួរកែចំណុចណាដើម្បីឲ្យផលិតសារក្រោយទៅយើងទទួលនៅភាពទទួលបាននៅភាពជោគជ័យអាចថាភិនិតមានបទពិសោធន៍ច្រើនព្រោះអីផលិតរឿងដល់ទៅ24លើកឯណោះ24រឿងអាចថាអញ្ចឹងណាតើធ្លាប់រៀននៅឯសាលាភាពយន្តណាមួយដែរចាពីមុនមកខ្ញុំអត់តែបានរៀនទៅភាពយន្តណាទេដោយសារនៅប្រទេសកម្ពុជាយើងអត់មានសាលាបង្រៀននៃភាពយន្តហើយជាលើកដំបូងដែលខ្ញុំផលិតនោះគឺខ្ញុំប្រឡងនៅក្នុងកម្មវិធីមួយរបស់ទិវាគុណពុកដែលខ្ញុំទទួលបានជ័យលាភីលេខ3ហើយដំបូងបំផុតនោះខ្ញុំប្រឡងនៅក្នុងកម្មវិធីរបស់យុវជនគំរូរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺខ្ញុំទទួលបាននៅជ័យលាភីលេខ6ដែរកាលនោះចា៎លេខ6បាទហើយបន្ទាប់ពីនោះមកគឺខ្ញុំមានកម្លាំងចិត្តហើយឲ្យធ្វើរឿងជាបន្តបន្ទាប់ទៀតគឺខ្ញុំប្រឡងបានទទួលជ័យលាភីលេខ2នៅកម្មវិធីអាស៊ីវិលុយចា៎បន្ទាប់ពីនោះទៀតមកធ្វើឲ្យខ្ញុំមានកម្លាំងចិត្តកាន់តែបន្ថែមទៅមុខបន្តទៀតចា៎ទៅមុខខ្ញុំក៏បានផលិតមួយរឿងទៀតគឺរឿងបន្ទប់ជួលនឹងឯងបានទទួលផលិតនៅក្នុងកម្មវិធីមូធិក្រុមប្រសាអាញាកដាគឺខ្ញុំទទួលបាននៅជ័យលាភីលេខ1ចា៎នៅពេលដែលផ្ដោតទៅនឹងរឿងបន្ទប់ជួលនេះនាងខ្ញុំចង់ឲ្យភិនិតជួយរៀបរាប់អំពីដំណើរការនៃការផលិតបន្តិចថាតើតម្រូវបានរឿងមួយដល់ល្អនឹងយើងត្រូវមានគ្រឿងផ្សំអីគេខ្លះដើម្បីបន្ថែមចា៎ដើម្បីផលិតរឿងឲ្យបានល្អខ្ញុំគិតថាជីទូទៅអ្នកដែលគាត់ចេះផលិតរឿងគឺមានច្រើនប៉ុន្តែដើម្បីផលិតរឿងឲ្យបានល្អគឺកម្រដើម្បីផលិតរឿងឲ្យបានល្អយើងត្រូវតែសិក្សាស្វែងយល់ពី concept តើប្រធានបទដែលគេដាក់ឲ្យនឹងចង់និយាយពីអីក្រោយពីដែលយើងសិក្សាពីប្រធានបទហើយយើងត្រូវតែទៅពិភាក្សាជាមួយក្រុមការងារយើងថាតើពួកគាត់ត្រូវធ្វើអីហើយក្រោយពីដែលយើងពិភាក្សាគ្នាថាយើងត្រូវគិត concept ហ្នឹងថាយើងត្រូវចង់ទៅ save អីក្រោយពេលដែលបានចង់ save អីហើយយើងប្រជុំគ្នាដើម្បីទៅរៀបចំទៅដល់ថ្ងៃថតចា៎បាទដល់ពេលយើងចាប់ផ្ដើមដល់ថ្ងៃថតហើយយើងចាប់ផ្ដើមថាយើងរកតួណាដែលស័ក្តិសមទៅនឹងរឿងហ្នឹងហើយពួកគាត់អាចសម្ដែងបានហើយមួយវិញទៀតហើយมันប៉ះពាល់ដល់ម៉ោងគាត់សិក្សាចា៎ពីព្រោះរឿងទាំងអស់គឺជាការសម្ដែងអ្នកដែលរៀនជាមួយគ្នាជាមិត្តភក្តិខ្ញុំគាត់ស្ម័គ្រចិត្តចូលរួមហើយមួយទៀត
ມັນប៉ះពាល់គាត់យើងក៏អូខេមួយគាត់គាត់ក៏អូខេជាមួយហើយតែដល់ថ្ងៃថតគឺពួកគាត់នឹងទៅថតក្រោយពេលទៅដល់ថតហ្នឹងយើងអត់កំណត់ថាយើងថតមួយថ្ងៃហើយអញ្ចឹងវាអាចឆ្លងដល់ពេលព្រឹកទៀតអញ្ចឹងយើងប្រាប់គាត់ហើយថារឿងហ្នឹងអាចថត2ថ្ងៃបានចប់អីបាទដល់ពេលអញ្ចឹងទៅគាត់ក៏អូខេដល់ពេលអូខេយើងក៏ចាប់ក្រុមការងារដែលត្រូវទៅថតហ្នឹងគឺយើងចាប់ផ្ដើមថតដំណាក់កាលក៏មានច្រើនគួរសមដែរមួយណាដែលគិតថាពិបាកជាងគេសម្រាប់ភីណិតអ្វីដែលពិបាកជាងគេនោះគឺយើងនៅពេលដែលយើងទៅថតគឺយើងពិបាកគឺតួរៀលគឺយើងពិបាកតួក្មេងតួក្មេងនៅពេលដែលយើងຫາពួកគាត់ថតគឺពិបាកគាត់លេងអត់ដល់អាហ្នឹងជារឿងមួយដែលពិបាកសម្រាប់ខ្ញុំទៅជួបហើយទី2ថាវិការចា៎បាទថាវិការគឺពិបាកខ្លាំងហើយមួយទៀតបើសិនជាយើងអត់មានថាបការគ្រប់គ្រាន់ទេគឺពិបាកធ្វើដោយសារយើងគេអត់ទាន់ទទួលស្គាល់ថារឿងរបស់យើងអាចនឹងឲ្យគេជួយឧបត្ថម្ភអត់អញ្ចឹងគេអត់ទាន់ស្គាល់យើងទេជាមានថារត់ដងប្រើប្រាស់លុយផ្ទាល់ខ្លួនបាទរត់ដងគឺខ្ញុំប្រើប្រាស់ថាបការផ្ទាល់ខ្លួនប្រហែលជាចំណាយប្រមាណដែរទៅនៅក្នុងការផលិតខ្សែរឿងមួយជាទូទៅខ្ញុំចំណាយចាប់ពី50ដុល្លារដល់100បាទมันជាច្រើនអីទេប៉ុន្តែគ្រាន់ថាភាគច្រើនជាលុយរបស់ភិនិតតែម្នាក់ឯងឬក៏ជាថាវិការរបស់សមាជិកក្រុមជាទូទៅពេលខ្លះទៅជាលុយខ្លួនខ្ញុំផ្ទាល់ហើយមួយវិញទៀតនៅពេលដែលនេះដូចថាភិបយន្តនឹងយើងត្រូវចំណាយទួច្រើនអញ្ចឹងយើងឌីស្កាសយើងរៃគ្នាម្នាក់ដូចថា15ដុល្លារម្នាក់អញ្ចឹងគ្នាខ្ញុំមានចំនួន5នាក់ដែរអញ្ចឹងយើងផលិតរឿងនឹងមួយឲ្យទទួលបានពីជោគជ័យចាចាមើលឃើញថាវាពិបាកមែនប៉ុន្តែក៏ភិនិតក៏ធ្វើបានជោគជ័យហើយទទួលបានប្រាក់រង្វាន់ប្រហែលដែរទៅប្រាក់រង្វាន់ហ្នឹងចំពោះជ័យលាភីលេខ1របស់កម្មវិធីមូលធីក្រុមប្រសាអាញាកតាហ្នឹងខ្ញុំទទួលបាន4លានរៀល4លានរៀលស្មើនឹង1000ដុល្លារចែកគ្នាគ្រាន់ទេប៉ុណ្្នឹងបាទអាចធ្វើអ្វីបន្តទៀតបានទេយើងចែកគ្នាម្នាក់បន្តិចហើយយើងទុកលុយខ្លះដើម្បីផលិតរឿងបន្តទៀតបាទល្អមែនតើអរគុណច្រើនអញ្ចឹងចង់ដឹងអំពីគម្រោងបន្តទៀតសម្រាប់ឆ្នាំថ្មីដែលស្អាតតែឆ្នាំ2018នេះហាក់ដូចជាជោគជ័យមួយហើយជាជំហានមួយដ៏ល្អហើយមានអ្វីដែលនឹងក្រុងធ្វើទៀតចាទៅមុខទៀតគឺខ្ញុំចង់សម្រេចក្តីសបិនខ្ញុំចង់សម្រេចក្តីសម័យខ្ញុំចង់ផលិតភាពយន្តខ្នាតខ្លីដើម្បី submit ទៅប្រឡងនៅក្រៅដើម្បីឲ្យពីពពលោកគាត់បានទទួលស្គាល់ហើយមួយទៀតខ្ញុំនឹងពង្រីកខ្សែភាពយន្តខ្នាតខ្លីខ្ញុំនឹងឲ្យមានគុណភាពដើម្បីធ្វើភាពយន្តខ្នាតធំខ្ញុំមានក្តីសម័យមួយនៅពេលដែលខ្ញុំជោគជ័យនៅក្នុងវិស័យភាពយន្តហ្នឹងខ្ញុំនឹងចង់ផលិតភាពយន្តខ្នាតធំដាក់ប្រចាំងនៅតាមរោងកុនចា៎តែសារតែពេលវេលារបស់យើងមានមិនច្រើនទេភិនិតមានអ្វីដែលជាសារចុងក្រោយជូនទៅដល់ជាពិសេសយុវជនរបស់យើងតែម្ដងដើម្បីឲ្យគាត់មានទឹកចិត្តក្នុងការផលិតខ្សែភាពយន្តខ្នាតខ្លីឬក៏វិវត្តខ្លួនទៅខ្នាតវែងផងដែរបាទជាទីនេះដែលសារពេលវេលាខ្លីខ្ញុំសូមស្នងអំពីវេលាទៅដល់យុវជនសូមមេត្តាចូលរួមឲ្យបានច្រើននៅក្នុងវិស័យផលិតភាពយន្តពីព្រោះថាកម្មវិធីផ្សេងៗក៏ដូចជាក្រសួងគាត់ក៏បានពង្រឹងនៅក្នុងពង្រីកនៅក្នុងផ្នែកផលិតភាពយន្តនឹងដែរអញ្ចឹងយើងត្រូវតែចូលរួមឲ្យបានច្រើនទាំងអស់គ្នាដើម្បីឲ្យភាពយន្តរបស់យើងកាន់តែមានការរីក
កាន់តែមានការរីកលូតលាស់ទៅមុខហើយខ្ញុំជឿជាក់ថាទោះបីយើងបរាជ័យម្ដងយើងត្រូវតែព្យាយាមដូចជាក់ស្ដែងដូចខ្ញុំបរាជ័យច្រើនប៉ុន្តែខ្ញុំអត់បាក់ទឹកចិត្តទេខ្ញុំនៅតែខំប្រឹងធ្វើវាជាបន្តទៀតដែលហើយកែនៅចំណុចតែខ្វះខាតដែលយើងមាននោះធ្វើឲ្យយើងជោគជ័យដូចរូបខ្ញុំហ្នឹងចាអរគុណច្រើនភីណេសសម្រាប់ការចូលរួមចែករំលែកអំពីបទពិសោធន៍និងភាពបរាជ័យមួយចំនួនតែឥឡូវក៏បានជោគជ័យហើយសូមជូនពរឲ្យជួបតែសំណាងល្អបន្ថែមទៀតអរគុណទៅដល់ទស្សនិកជននាងខ្ញុំសូមបញ្ចប់ជាមួយនឹងគេសម្ភារនេះហើយលោកអ្នកនឹងអាចបន្តទស្សនានៅរឿងរ៉ាវផ្សេងផ្សេងទៀតនៅក្រុមព័ត៌មានពេលថ្ងៃត្រង់នេះនាងខ្ញុំវិក្កមនិងក្រុមការងារសូមអរគុណសូមគោរពលា